ចុះបាបកម្មធ្លាក់ទៅលើអ្នកណាបាបកម្មដែលធ្វើឲ្យគេស្លាប់គ្រប់គ្នានោះបណ្ដាលមកពីអរិយទឹកតែម្ដងបើគ្រឿនតែស្រឡាញ់មិនក៏បានជាលេបទុកទៅក្នុងពោះបើខ្លួនចេះលេបគេក៏ចេះលេបដែរណៃពិនប្រស្រីអ្នកនៃជាមួយយើងយូរណាស់ហើយយើងមិនដែលលឺអ្នកនិយាយស្ដីម្ដងណាសោះទើបតែថ្ងៃនេះអស្ចារ្យណាស់អ្នកចេះនិយាយស្ដី គុណណាស់តែវត្ថុស័ក្តិសិទ្ធិនិញស្ដីដោយនៅញៀនវិចាតែនិញទៅជាប្រដាស់ទៅវិញណែអ្នកដែលត្រូវទទួលបាបកម្មទាំងនោះគឺគ្មានអ្នកណាក្រៅពីដូនចាស់នោះទេសន្ធិយាចេះនិយាយទេអោស្ដាយណាស់សន្ធិយាមានរូបស្អាត សម្បល់ស្រស់សម្ផស្សល្អតែទោះតែមិនចេះនិយាយស្ដីឬក៏ហៅមិនចំឈ្មោះណោះសន្ធិយាសវណ្ណកេសរអូនដាច់ចិត្តមែនអូនមិនអាណិតបងសោះសវណ្ណកេសរបត្រីមេត្តា ថ្វាយបង្គំព្រះមេត្តាបៃតានិងមេត្តាសពតិអស្ចារដោយបានដឹងថាបុត្រមានសវណ្ណ័យនឹងចៅសពសិទ្ធដល់តបួនដងយប់មិញនេះមែនទេអូមិនពិតទេព្រះមេត្តាបុត្រីមិនបានចរចាជាមួយបរិះណាសោះទេបើបុត្រីមិនបានចរចាហេតុអ្វីបានជាពួកតន្ត្រីករគេប្រគំតន្ត្រីដល់តបួនដងយប់មិញនេះបបិត្រព្រះមេត្តាបុត្រអើយ កាលពីយប់មិញវេលាយាមមួយបត្រីចចាជាមួយទ្វាប្រាសាទទេយាមពីរបត្រីចចាជាមួយប្រទីបជ្វាលាយាមបីបត្រីចចាជាមួយពៀនព្រះស្រីយាមបួនបត្រីចចាជាមួយសន្ធិយាទេណាព្រះមេត្តាអត់ទាំងនេះបត្រីមិនដែលឮចេះចចាម្ដងណាសោះស្រាប់តែយប់មិញនេះចេះនិយាយខ្មែរណាព្រះមេត្តាតែមិនសូវមានប្រាជ្ញាសោះដល់ប្រស្នាចេះតែខុស បត្រីតាំងតាមទ្រុងពេកបានជាខំដល់ប្រស្នានោះទៅព្រះស្វាមីទ្រុងព្រះសម្ដាប់ចុះបត្រីយើងនៅតែប្រកែកថាមិនបាននិយាយនឹងចៅសពសិទ្ធទៀតគូឆ្ងល់ដែរកុសមាអូនមិនដែលមានវត្ថុអត្តវិញ្ញាណឯណាចេះនិយាយស្ដីនោះទេឲ្យបត្រីយើងសួរទៅវត្ថុទាំងនោះម្ដងទៀតមើលសវណ្ណកេសរមេត្តានឹងបៃតាមិនអាចជឿនឹងពាក្យដ៏សាររបស់បាត់បានទេ ដូច្នេះចូលបត្រីសួរទៅកាន់ទ្វាកូនរយ៉ាពីនព្រះស្រីនិងវាំងនួនម្ដងទៀតមើលព្រះមេត្តាសួរទៅកូនទ្វាទ្វាឯងឆ្លើយមើលថ្វាយព្រះមេត្តាបិតាយើងទ្រង់ព្រះសម្ដាប់ផង ប្រហែលជាទ្វាដេកលក់ហើយមើលទៅចង្គៀងឃើញព្រះមេត្តាបិតារបស់ខ្ញុំទេរឿងយប់មិញនេះណាខ្ញុំបាននិយាយជាមួយចង្គៀងឯងពួកតន្ត្រីក៏គេបានប្រគំឡើងព្រោះគេស្មានថាខ្ញុំបាននិយាយជាមួយនឹងបុរសណាមួយអ្នករឿងនេះជ្រាបដល់ព្រះមេត្តាបិតាខ្ញុំ ឥឡូវនេះចង្គៀងឯងនិយាយមួយម៉ាត់មកដើម្បីកុំឲ្យមានការសង្ស័យអូចង្គៀងសើចហើយព្រះបិតាបត់ទ្រង់ព្រះសម្រួលទីតើណែពីនព្រះស្រី ចង់ស្ដាប់ទៀតទេខ្ញុំនិទានរឿងឲ្យស្ដាប់វិញនូនអ្នកកំខឹងនឹងខ្ញុំណាខ្ញុំជប់ស្ដីឲ្យអ្នកទៀតហើយឥឡូវអ្នកនិយាយតែមួយម៉ាត់មកដើម្បីកុំឲ្យមេត្តាបិតាថ្កោលទោសដល់ខ្ញុំមិនស្ដីទេសូមព្រះមេត្តាទ្រង់ពេលសម្ដាប់ចោះសន្ធិយានិយាយហើយសំឡេងបិតាទីតា